ម៉ែបងប្អូនដែលមានលុយបន្តិចបន្តួចបាទមានលុយបន្តិចបន្តួចចង់បានដីបាទមិនមែនដី10 20ណាបងណាដីនេះគឺចាប់ដើមក្បាលវា100ជម្រៅវា100ជាងគឺមហាធំបងប្អូនណាធំហើយដីយើងមានផ្លូវបងប្អូនផ្លូវផ្លូវវាមិនមែនផ្លូវយើងធ្វើណាផ្លូវរត់បងផ្លូវរត់យើងមានភ្លើងបងប្អូនណាយើងមានភ្លើងអញ្ចឹងរស់នៅបានអត់បងប្អូនបានហេរស់នៅតែឯងណាអូនណាស្រុកភ្នំបងប្អូននេះផ្ទះប្រជាជនបងប្អូននេះនៅជាប់គ្នាសិតផ្ទះប្រជាជនបងប្អូនណាផ្ទះប្រជាជនបាទ ចុះបងប្អូនហេចឹងនៅចឹងមិនចាស់អូនណានៅនៅពីក្រោយបាទពីក្រោយបងប្អូនមើលនេះបងប្អូននេះពីក្រោយជាប់ភ្នំបងប្អូនពីក្រោយគឺជាប់ភ្នំស្អាតមែនតើបងប្អូនណាពីក្រោយជាប់ភ្នំហើយបើពេលបលឹមវិញណាបងប្អូនបើសិនទៅពេលបលឹមវិញណាបងប្អូនមកពីពេញណាវាមកពីខេត្តឬមកពីពេញមកដល់នៅពីពេលបលឹមវិញធ្លាក់អាប់មកព្រឺស្អាតណាស់បងប្អូនស្អាតណាស់បងប្អូនស្អាតណាស់ចឹងណាចឹងសួរថាដីនេះមានសុវត្ថិភាពអត់ដីនេះសុវត្ថិភាព100%បាទណាសុវត្ថិភាព100%គឺប្លង់រឹង ប្លង់រឹងស្របច្បាប់100%មុនការធ្វើការទិញលក់បងប្អូនត្រូវតែមកជួបជាមួយនឹងអាជ្ញាធរមេភូមិមេឃុំសូយកដីបញ្ជាក់ថាដីនឹងពិតជាដីនឹងអត់ញ៉ាំណាចាំបងប្អូនទិញបងប្អូនហើយឥឡូវនេះម្ចាស់បញ្ញាប់លុយមែនតើប្រញាប់លុយមែនតើទេមកលេខឲ្យក្នុងអេក្រង់បងទេវឹបភ្លាមមកមើលភ្លាមបានដីហ្នឹងហើយតើហិនបងប្អូនគាត់ចុចមេដៃសួរពោមានលេខពួរអីអូកាឡាគឺអត់តែម្ដងញ៉ាំណាចឹងចាប់អារម្មណ៍ចង់បានដីភេទនេះតម្លៃក្រោមទីផ្សារបាទតម្លៃក្រោមទីផ្សារបាទណាសំទនាក្រោមទីផ្សារបាទណាទេ direct មកបដៃមកមិនបាច់ចាំឯណាណៃសួរព័ត៌មានអូកាឡាមិនបាច់ទេទេ direct មកភ្លឹបមកមើលមកមើលហើយបើតម្លៃលើសទីផ្សារបងមិនបាច់ទិញទេណាតម្លៃមិនបាច់ទិញទេតែបងថាមកមើលហើយតម្លៃក្រោមទីផ្សារហើយស្អាតដីស្អាតនេះមុំ4ណាបាទណា200ម៉ែត្រកូននឹង200ម៉ែត្រជាងស្អាតណាស់បងប្អូនចង់មានលទ្ធភាពយកមកក្បាលក៏បានចង់យក2ក្បាលក៏បានឬចង់យក3ក្បាលក៏បានមានតែ3ក្បាលទេទាំងអស់យើមានតែ3ក្បាលទេ បងប្អូនចង់យកបានមួយណាក៏បានដែរចង់បាននៅទាំងអស់លក់ទាំងអស់ទៅចាំមែនណាអញ្ចឹងអញ្ចឹងទេមកឥឡូវទេមកឥឡូវ។